ឃើញក្មេងដតីគេស្រវាខំរៀនរិះរត់តម្រេះយកចំណេះធ្វើស្ពានតែខ្ញុំផ្ទុយឃើញនំរយប្រាក់លៀនចាប់យកតន្ត្រីកែច្នៃមកធ្វើស្ពានការងារក៏លំបាកដែរអ្នកកុំផ្ដេសផ្ដួលបើអ្នកខ្ជិលណាស់ដេកស៊ីទៅវាស្រួលអនាគតនៅលើដៃវាអាចនឹងប្រែប្រួលបើអ្នកចេះសម្រួលបើអ្នកចេះសម្រាលពួកយើងត្រូវជំនះជោគជតាយើងមិនអាចទៅពឹងព្រះមានថ្ងៃលិចក៏វាមានថ្ងៃរះបើអ្នកចង់លេងលេងដើម្បីឈ្នះបើអ្នកបរាជ័យបានពីអាយុអ្នកផ្ទះខ្ញុំដេញចាប់ត្រីសម័យទោះដឹងថាវាហ្វាទោះដឹងថាវាមិនហ្វាន់ដូចជាពាក្យគេថានេះជារឿងពិតមិនមែនជារឿងនិទាននេះមិនមែនជីវិតអ្នកសុំអ្នកស្ងាត់មាត់ភ្លេង ទីកន្លែងដែលមិនធ្លាប់មកត្រូវផ្ដាំសារថ្មីក៏មិនຕົកសោកអោមហេតុតាតាំងពីផ្ទះមកសច្ចាខ្លួនអញបាញ់ដួលក្រោកចិត្តធំចេញក្រៅទាំងនមេក្តៅចង់ដើរផ្សងព្រេងក៏មកជីវិតបោកបៀមទុកយ៉ាងណាក៏នៅតែទ្រាំព្រោះចិត្តចង់រកលុយតាំងពីក្មេងទឹកភ្នែកស្រក់ចោះអាណិតខ្លួនឯង300គីឡូម៉ែត្រខ្ញុំត្រូវខំសាងតំណែង ដល់ដីថ្មីគ្មានអ្នកគេស្គាល់ត្រូវកសាងគេឈ្មោះចាំងចែងលើលោកនេះមិនមែនលំបាកតែឯងលទ្ធផលនឹងតបស្នងស្ដាយស្ដាយបើសិនជាអ្នកខំប្រឹងឈរជើងឲ្យមាននំណឹងមួយមួយច្បាស់ដូចក្តឹងភាពក្រលំបាកខ្ញុំហឹងជីវិតគ្មាន control អាល់យើងជាម្ចាស់កប៉ាល់ខ្ញុំប្រាសំលេងវាយភ្លេងដូចជាអ្នកបដាល់គ្មានឧបសគ្គណាអាចធ្វើឲ្យខ្ញុំចាល់ជីវិតនេះខ្ញុំរលេងបលេងដូចជាបាល់ខ្ញុំជាក្មេងម្នាក់ដែលខុសពីគេជួយចិត្តយកឧបករណ៍ភ្លេងយកមកលេងទោះអ្នកដទៃគេមើលមកខ្ញុំឃើញផ្សេងតែនេះគឺជាខ្ញុំមិនជួយចិត្តសំដែងមិនជួយចិត្តខ្លាញ់ខ្លាយជួយចិត្តសាសនាដែរឲ្យគ្រួសារ surprise នេះជាការពិតខ្ញុំមិនដោះស្លាប់តែខ្ញុំនឹងហោះឲ្យបានឆ្ងាយមានគេសើចមានគេយំព្រោះជីវិតខ្ញុំទុកនៅលើដៃរបស់ខ្ញុំខ្ញុំជាអ្នកអ៊ំជើងរបស់ខ្ញុំខ្ញុំចង់ដើរស្រេចតែខ្ញុំគ្រួសារគ្មានលុយដុំតែខ្ញុំអ្នកបង្កើតលុយដល់ខ្លួនឯងម៉ាក់ប៉ាខ្ញុំបង្រៀនកូនឯងឲ្យប្រឹងប្រែងជីវិតខ្លួនឯងកុំពឹងលើអ្នកដទៃប្រយ័ត្នណាពាក្យសម្ដីនិយាយច្រើនពីគ្មានន័យខ្ញុំគឺជាក្មេងម្នាក់ដែលជួយចិត្តសមាសម័យចង់គេស្គាល់ឈ្មោះទេពិសិដ្ឋតាមរយៈតន្ត្រីចង់ក្លាយទៅជាកវីដែលមានសិទ្ធិសេរីភាពពេញលេញចង់ក្លាយទៅជាមនុស្សដែលចងចាំមិនអាចដកចេញ No one supporting me and no one believing me. I just want to say fuck you, 'cause I need nobody. I come here for fight មិនមែនមកប្តីផ្ដួលជីវិតនេះមានច្រើនដំណាក់កាលណាស់មិនមែនស្រួល This is the message for you all. ចំណុចខ្សោយមិនត្រូវបានបង្ហាញមានតែភាពក្លាហានក៏មិនអាចទៅដល់ប្រើគោលចំហខ្លួនឲ្យបានរឹងមាំប្រើចំណេះបញ្ជារាងកាយធ្វើវាមួយមួយតើដិតដល់ឬអ្នកគិតថាខ្ញុំមិនអនាគតខ្ញុំជាអ្នកសម្រាប់ទូរាប់រមិនឧបសគ្គខ្ញុំតែងតែប្រាប់ខ្លួនឯងថាវាមិនអីទេខ្ញុំមិនខ្វល់ពីព្រោះសំដីឡងនេះ delay ជីវិតខ្ញុំខ្ញុំអ្នកសម្រេចមិនមែនសម្រេចលើមាត់គេគេហៅខ្ញុំមកក្មេងលេខមួយណាបតខ្ញុំ on the top ឃើញទេពេលនេះខ្ញុំស៊ីដេលេងព្រួយខ្ញុំចាប់បិទមាត់ប៉ុនទេសោះណាណាណាធុញទ្រាន់នឹងជីវិតខ្ញុំធ្វើអ្វីមិនទាន់ស្គាល់ខ្ញុំផងកុំមុនសន្មត់ក៏របៀបសំដីគ្រប់យ៉ាងដែលអ្នកឃើញសិតតែខ្ញុំកំណត់គេហៅខ្ញុំមកក្មេងលេខមួយណាបតខ្ញុំ on the top ពេលនេះខ្ញុំស៊ីដេលេងព្រួយខ្ញុំចាប់បិទមាត់ប៉ុនទេសោះធុញទ្រាន់នឹងជីវិតខ្ញុំធ្វើអ្វីមិនទាន់ស្គាល់ខ្ញុំផងកុំមុនសន្មត់ក៏របៀបសំដីគ្រប់យ៉ាងដែលអ្នកឃើញសិតតែខ្ញុំកំណត់ Thank ក្មេងអាយុ13កាំ20ដុល្លារឈានជាងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាឲ្យកុំភ័យកូនមិនដែលខ្លាចនរណាក្មេងអាយុ13កាំ20ដុល្លារឈានជាងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាឲ្យកុំភ័យកូនមិនដែលខ្លាចនរណាសំណួរច្រើនហោហាយតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយដែរមិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែក្លាយជាមនុស្សធំហើយ ក្មេងអាយុ13កាំ20ដុល្លារឈានជាងចូលទីក្រុងសម្រាប់នៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាឲ្យកុំភ័យកូនមិនដែលខ្លាចនរណាទូមានគេសើចចំអកក៏កូនមិនអាចត្រឡប់គ្មានពេលណាដេកស្ងប់គ្មានពេលណាបកលហើយចង់ជួបវាមិនបញ្ចប់ចង់លេងហ្គេមនេះឲ្យចប់ចង់ជីរុកកំណប់ចង់ស្វែងរកចម្លើយ Life is hard, life is change ពេលជីវិតនៅលំបាកកុំ complain ជីវិតខ្ញុំមាន standard តាំងពីក្មេងជីវិតតម្រូវឲ្យយើងលេងដូចជា game ទុកតូចតម្រូវឲ្យចេញពីច្រាំងតាន់ខ្លួនក្មេងនៅសម្បូរកម្លាំងយើងត្រូវរែងដូចជាភ្លេង game នេះតម្រូវឲ្យយើងលេងសំលេងតម្រូវឲ្យយើងចេះបត់បែនផែនទីចំនឹងដៃអ្នកកុំចំណែនប្រៀបខ្លួនឯងនឹងក្មេងដតីយើងចេញពីគ្រួសារក្រខ្សត់ផ្ទះក្បែរភ្នំព្រៃគេកូនអ្នកផ្សារយើងអាចរកបានថាជាវ័យអញ្ចឹងហើយបានត្រូវតែតស៊ូជីវិតតម្រូវឲ្យគំរអ៊ូយើង fight ដើម្បីឈ្នះមិនលើកដៃមុនព្រះជីវិតនៅលើដៃយើងទាំងមូល ទោះយើងបាយគ្នាតែមិននេះរងចេញមកមិនបានលាណាមានកង I used to cry នឹកអ្នកមកដែរ every night បានលឺសំឡេងក៏ភ្លៀងកាន់តែយំទៀតហើយលោកអើយតើពេលណាជីវិតខ្ញុំបានសោះចប់ហើយព្រះអើយភាពលំបាកឲ្យខ្ញុំស្គាល់គ្រប់មុខទៀតហើយព្រះអើយជួបបញ្ហាត្រូវតែហ៊ានប្រឈមមកអូនហើយអ្នកអើយបើអ្នកមិនហ៊ានកុំសង្ឃឹមទៅមុខ សំណួរច្រើនហោហាយតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយដែរមិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែក្លាយជាមនុស្សធំហើយ ស្មានចិត្តខ្លួនណាជ្រៅជាទលេស្មានចិត្តគេជ្រៅជាសមុទ្រលើលោកនេះគ្មានអ្វីដែលថិតថេរអ្នកបោកប្រាស់គេទេវតាបហាមុខតាំងពីតូចដល់ធំខ្ញុំខុសគេខ្ញុំចូលចិត្តប្រើភ្លេងប្រើសំឡេងធ្វើអាវុធខ្ញុំខំរាប់ឆ្នាំរាប់ខែប្រាប់ម៉ែថាមិនអីទេកូនអ្នកប្រយុទ្ធនៅពេលឡើងពូហួឆ្ងាយជាស្លឹងនេះឯងអ្នកកំឈងមកតកុល មិនសំខាន់ថាស្រីថាប្រុសបើអ្នករាប់អានខុសជីវិតអ្នកនឹងរវល់ពាក្យពោម៉ែដូចជាខែឡើងក្រោះហើយកពាកូនប្រុសពីមនុស្សទើសពលចេះឯចេះក្រាញ់ចិត្តគេភាសាខ្មែរស្រាប់យល់ឬមិនយល់ចេះពីគ្រួសារក្រខ្សត់ខំប្រឹងអត់ធ្មត់តស៊ូនេះជាគោលការណ៍ខ្ញុំបូជាសាច់ឈាមស្រស់ពេលវេលាខ្ញុំទាំងអស់ធ្វើរឿងមួយដ៏អស្ចារ្យខ្ញុំដើរគិតដេកគិតអត់មានពេញចិត្តខូចចិត្តឬ drama ខ្ញុំមិនបដោយតាមព្រំលិខិតជីវិតពិតបោះសិតសាងមកអាម៉ាម៉ាពេលយប់ដូចមៀមព្រឹកដូចជាមថ្ងៃដូចខ្លាស្វែងរកចំណៃមុខក្រៀមក្រៀមតែមិននៅស្ងៀមទៅពីហានខ្លាខ្លាំងដូចដំរីក៏សាងកិត្តិនាមក្មេងមកសៀមរាបធ្វើជុះភ្លៀងចូលចិត្តតែបញ្ចូលចិត្តច្រៀងដើរផ្លូវត្រង់ឬក៏ដើរផ្លូវវៀងតែទៅជួបពណ៌តោងទៀមខ្ញុំមកវេត្រៀមប្រឈមមុខខ្ញុំ welcome ទៅវិសុកឬក៏ទុកខ្ញុំដើរជន់ទឹកជន់ដីជន់ភក់ប្រឹងធ្វើកម្មមួយថ្ងៃមួយថ្ងៃគ្រប់គ្រប់ជីវិតខ្ញុំ cooking, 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 cooking every day ពេលល្បីគេ booking, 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 booking អត់ពេលតណែចិត្តខ្លួនណាជ្រៅចិត្តទលេស្មានចិត្តគេជ្រៅជាសមុទ្រលើលោកនេះគ្មានអ្វីដែលថិតថេរអ្នកដែលបោកប្រាស់គេទេវតាបហាមុខតាំងពីតូចដល់ធំខ្ញុំខុសគេខ្ញុំចូលចិត្តប្រើភ្លេងប្រើសំឡេងធ្វើអាវុធខ្ញុំខំរាប់ឆ្នាំរាប់ខែប្រាប់ម៉ែថាមិនអីទេកូនអ្នកប្រយុទ្ធអស់អីថ្មីស្ដាប់ក្មេងប្រទេសស្រីលេខសំដីមិនឲ្យភ្លាត់ចិត្តវាជាបៃប្រំប្រៃទៅឈុករត់មានអត្តន័យមិននិយាយអភពីមាត់ពាក្យពេចខ្ចប់ខ្ជួនខ្ញុំធ្វើវាឡាស្ទាត់ជំនាញរៀនរោគចំណេះលើកោមានកម្លាំងកំហែងមិនចេះដើរឈោមានស៊ីមិនស៊ីតាឯងប្រឹងប្រែងមិនឲ្យប្រោខ្ញុំមិនចេះលេងទេលបាយស្មោកគ្រោហូបចំណីអាហារមានកម្លាំងតតាំងនឹងវាសនាចេញច្បាំងខ្ញុំចេញតវ៉ាស្រែករោគឯណាទេវតាមានកម្លាំងកំហែងកសង្កផែងខ្វេះនៃជីវិតជន់ជឿដូចអំបែងឆ្លងកាត់វាមានដំណាក់មានតំណែងចេះថ្លឹងថ្លែចេះមើលគេឯងមានអាហារហូបចុកច្រើនចេះចែកគេមានសុជីវធម៌ចេះដឹងគុណគេរៀនសាលាមិនសូវថ្លៃព្រោះកម្រៃមិនដល់គេអ្នករៀនសាលាល្អក៏មិនប្រកបកែដែរបវួតនឹងអំនួតឈួតឡប់ឈួតឡាយវ័យពេញរៀនទៅធ្វើរឿងអាបាសាយឡើងដល់ក្រុងហើយកុំភ្លេចស្រុកស្រែហើយកុំលយពេលប្រយ័ត្នទៅភ្នែកពុកម៉ែ ជីវិតមួយលានឧបសគ្គខំពីលេខ1ដល់100បើអ្នកគិតថាខ្ញុំកំសាបងមែនមួយដូចមួយដោយស៊ីបាយក៏មានគេសោកពូវាកើតឡើងពេលឃើញពួកយើងលយមិនចាំបាច់ដល់ភ្លេងនេះទ្របក៏ខ្ញុំឲ្យអ្នកលងមកថាអូ Shit អានេះវា dead home មែនតែវា lit yeah, we do, yeah, we did ពីពេចខ្ញុំកាត់ដូចទឹកអាស៊ីតមិនធ្វើខ្លួនឲ្យគេរេតដូចជាបងបងអនាគតខ្ញុំនៅលើដៃនៅនៅមុខ fight, fight, fight ចាំបាយឲ្យគេមកដុកដុកមកដៃដៃដៃក៏វាដួលក៏វាអុកដូចមៀមត្រឹកដូចជាមថ្ងៃដូចខ្លាស្វែងរកចំណៃមុខក្រៀមក្រៀមតែមិននៅស្ងៀមទៅពីហានខ្លាខ្លាំងដូចដំរីសាងកិត្តិនាមក្មេងមកពីសៀមរាបធ្វើជុះភ្លៀងចូលចិត្តតែបញ្ចូលចិត្តច្រៀងដើរផ្លូវត្រង់ឬក៏ដើរផ្លូវវៀងតែទៅជួបពណ៌តោងទៀមខ្ញុំមកវេត្រៀមប្រឈមមុខខ្ញុំ welcome ទៅវិសុកឬក៏តុកខ្ញុំដើរជន់ទឹកជន់ដីជន់ភក់ប្រឹងធ្វើកម្មមួយថ្ងៃមួយថ្ងៃទ្រពទ្រពជីវិតខ្ញុំ cooking, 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 cooking every day ពេលល្បីគេ booking, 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 booking អត់ពេលតណេះ។